quay chụp. Ông chấm đẹp cảm to cái chấm ra cả tiện sĩ xâm ra cả. Tạm cao lực hiện xâm ra cả đây ông chấm đẹp bàn chấm đẹp chun phía kỳ cao vì ngày tỷ vầm bấy. Cả lòng bọn đi, cứ cầm nọt thà ngày đi ông chấm đẹp thừa xâm ra cả bằng to sắp đập tập khẩy cầm. Đang bằng rộp bọn đi sau tờ đến. Hay nâng miền thạ thầy bầm rong phi tỷ thi đập bà chú bầm buồn đọc bay. Còn tại đây ngày đi, cứ đang bằng rộp bọn đi sau tờ đến. Còn miền bánh hà sổ cập hiếp mình ai một căn. Tôi là cả bán cái miền bánh hai cái miền bánh hai bánh hai tại សាច់ឆ្មៃម្ដងទៀតតាមកាលវិភាកដែលអង្គជំរះបានកំណត់កាលពីថ្ងៃទី8កន្លងមកនេះថានៅថ្ងៃនេះអង្គជំរះនឹងធ្វើសម្រាប់កម្មបន្តស្ដាប់សក្ខីកម្មសាស័យដើមសក្ខីកម្មដើមម្ដងរដ្ឋប្រនីសតរិននិងសាស័យបំរុងពីទីទីWU 913ដោយដបបីហើយមុននឹងចាប់ផ្ដើមដំណើរការអង្គជំរះសូមជម្រាបជូនដំណឹងដល់ភិក្ខុនៅរឿងក្តីជម្រាបថានៅក្នុងកិច្ចដំណើរការសម្មនាការនៅថ្ងៃនេះហើយទំនងជាអាចបន្តរហូតដល់ថ្ងៃស្អែកលោកជាក្រុមយុវតារាដែលជាក្រុមជាតិលោកអវត្តមានដែលមូលហេតុគាត់មានទុរៈផ្ទាល់ចាំបាច់ផ្ទាល់ខ្លួន មិនអាចចូលរួមនៅក្នុងកិច្ចដំណើរការសម្មនាការនៅថ្ងៃនេះបានហើយយើងខ្ញុំបានពិគ្រោះយោបល់ជាមួយនឹងចក្រមពេញសិទ្ធនៃអង្គជំរះតឡាដបងយើងសម្រេចតែងតាំងលោកចក្រមធូមនីដែលជាចក្រមបំរុងខាងពាក្យគីជាតិជំនួសកន្លែងចក្រមយុវតារាដែលមានបានអវត្តមានហើយរហូតដល់ពេលណាលោកចក្រមយុវតារាមានវត្តមាននឹងមានលទ្ធភាពចូលរួមបំពេញការងារក្នុងដំណើរការសម្មនាការនៅអង្គជំរះតឡាដបងវិញបាន ហើយការសម្រេចនេះផ្អែកលើបទបញ្ញត្តិនៃវិធានចិត្តធិបពំបួន4នៃវិធានផ្ទៃក្នុងនៃអង្គជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាកលាមជីសវនការលោកអែមហើយរៀបការពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលអង្គជំរះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការសម្រាប់ការថ្ងៃនេះសូមគោរពលោកធានសម្រាប់សវនការថ្ងៃនេះកលាមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមាន លើកលែងតែលោកស្រីអង្គតាគីសេអវត្តមានដោយពំបានជូនដំណឹងអំពីមូលហេតុដោយឡែកលោកលួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រមសាធារណៈនេះលោកស្នើសុំលះបង់សិទ្ធិមានវត្តមាននៅផ្ទាល់ពីបន្ទប់សាធារណៈនៅថ្ងៃនេះលិខិតលះបង់សិទ្ធិរបស់លោកលួនជាបានប្រកល់ដល់កលាមជីរួចហើយសាក្សីដែលនឹងត្រូវមកផ្ដល់សក្តិកម្មនៅថ្ងៃនេះមានហាសនាម 2 សាក្សីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោទទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬភាគីដើមមិនដឹងរដ្ឋវិណាមួយដែលត្រូវទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាក្សីបានធ្វើសម្បត្តិរួចហើយនៅចំពោះមុខលោកតាដំងដៃកាលពីព្រឹកមិញនេះសាក្សីមានវត្តមានរួចហើយនៅក្នុងបន្ទប់រងចាំការកោះហៅពីអង្គជំរះសូមអរគុណលោកធាន បាទអរគុណនៃជាតបងនេះអង្គជំរះសម្រាប់លើសម្រាប់សម្រាប់សំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំរះទទួលបានទទួលលិខិតសំលះបងសិទ្ធចូលរួមសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2006ដែលបានបញ្ជាក់ថាគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនៅថ្ងៃខាងមុខឲ្យមាន
បានឃើញកំណត់ហេតុពីនិតសុខភាពជូនជប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពីនិតព្យាបាលថែទាំសុខភាពជូនជប់ចោតនៅអបតកចោះថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2006បានគាត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះជាប្រចាំអង្គុយយូរកាន់តែឈឺខ្លាំងនិងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសម្រាប់ការពីបន្ទប់មួយស្ថិតក្រោមសាល
ងអបតកអង្គជំនះអនុញ្ញាតឲ្យជនជប់ចោតនួនជាចូលរួមតាមដានកិច្ចដំណើរការសម្ដែងការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតក្រោមសាលសម្ដែងការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលសម្ដែងការពេញមួយថ្ងៃនេះប្រកបឲ្យបុគ្គលិកផ្នែកសោទស្សន៍ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជប់ចោតនួនជាអាចចូលរួមនៅតាមដានកិច្ចដំណើរការសម្ដែងការពីចម្ងាយក្នុងឡុងពេលនៃកិច្ចដំណើរការសម្ដែងការសម្រាប់ថ្ងៃនេះហើយមុននឹងស្ដាប់តកិច្ចកម្មសាក់សៃ PTCW 913អង្គជំរះក៏ទំគាល់ថាសាក់សៃរូបនេះត្រូវបានស្ដាប់ចម្លើយនៅក្នុងកិច្ចស៊ើបអង្កេតដែលកំពុងដំណើរការនៅក្នុងក្រុមរឿងផ្សេងថាជាក្រុមស៊ើបអង្កេតអន្តរជាតិបានកំណត់សាក់សៃរូបនេះស្ថិតនៅក្នុងក្រុមកនៃក្រុមទាំង3ប្រភេទនៅក្នុងអនុសាសនារបស់ខ្លួនមើលឯកសារ E319/35 ហើយបានស្នើថាសាក់សៃរូបនេះគួរប្រើរហស្សនាមក្នុងគោលបំណងការពារនៅភាពសម្ងាត់នៃកិច្ចដំណើរការស៊ើបអង្កេតអង្គជំរះយល់ឃើញថាវិធានការមានកម្រិតបែបនេះគឺត្រឹមត្រូវសមត្របតាមករណីបែបនេះហើយការបង្គាប់នេះគឺត្រូវធ្វើឲ្យតលយភាពគ្នារវាងតម្រូវការនៃសាធារណភាពនៃសមាការជាមួយនឹងការពារសុចរិតភាពនៃការងារស៊ើបអង្កេតហើយអង្គជំរះក៏សូមរំលឹកដល់ភាគីដែលថាឲ្យគោរពបានខ្ជាប់ខ្ជួននៅសេចក្តីណែនាំចុះនៅក្នុងឯកសារ E319/7 ក្នុងការប្រើប្រាស់ឯកសារដាក់បង្ហាញពីសំណុំរឿងផ្សេងបាទហើយមុននឹងកោះអញ្ជើញសាក់សីមកចូលមកកាន់កន្លែងផ្ដល់សក្ខីកម្មក្នុងបទប្បញ្ញត្តិការដោយឯកសារពាក់ព័ន្ធហ្នឹងគឺមិនទាន់ទទួលយកជាឯកសារផ្ោះតាំងដូចគឺឥឡូវនេះអង្គជំនះសម្រាប់ទទួលយកឯកសារទាំងនេះធ្វើជាឯកសារផ្ោះតាំងទី1គឺឯកសារ E319/23.3.38 ហើយឯកសារនេះគឺមានឧបសម្ព័ន្ធភ្ជាប់គឺ E319/23.3.38.1និងមួយទៀតគឺ E319/23.3.38.2ឯកសារទី2គឺ E319/23.3.33ឯកសារនេះមានឧបសម្ព័ន្ធឯកសារភ្ជាប់ចំនួន4គឺ1 E319/23.3.39.1ទី2គឺ E319/23.3.39.2ឯកសារទីភ្ជាប់ទី3គឺ E319/23.3.29.3និងឯកសារទី4គឺ E319/23.3.39.4និងឯកសារទី3គឺ E319/23.3.40ឯកសារនេះគឺមានឯកសារជាឧបសម្ព័ន្ធភ្ជាប់គឺឯកសារ E319/23.3.40.1ហើយឯកសារទាំងនេះអង្គជំរះនឹងដាក់លេខ E3 ហើយនឹងជូនដំណឹងជូនដល់ភាគីពាក់ព័ន្ធតាមរយៈអ៊ីមែលនៅពេលក្រោយបន្តិចទៀតនេះមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាក់សី PTCW 913ចូលមកកាន់កន្លែងផ្ដល់សក្ខីកម្មក្នុងបន្ទប់សម្ដែងការបាទសូមអរគុណលោកប្រធានដំបូងខ្ញុំសូមធ្វើការកែតម្រូវតូចមួយទាក់ទងទៅនឹងអវត្តមានរបស់សហមេធាវីអន្តរជាតិក៏ពិតគាត់បានជួបដំណឹងរួចហើយតាំងពីថ្ងៃទី8ខែនេះមុនពេលសម្រាប់នេះបាទទី2តទៅនឹងឯកសារដែលលោកប្រធានបានលើកអំបញ្ញមិញនេះ
តើជាការប្រើប្រាស់របស់អង្គជំនុំជម្រះឬក៏ភាគីអាចប្រើប្រាស់ឯកសារទាំងអស់នោះដែរបាទនេះអង្គជំនុំជម្រះសម្រេចទទួលយកជាឯកសារភស្តុតាងសម្រាប់សួរដេញដោលសាក់សីរូបនេះដោយសារឯកសារនេះគឺមាននៅក្នុងឯកសារផ្សេងដែលមិនទាន់បានទទួលយកជាឯកសារភស្តុតាងអង្គជំនុំជម្រះសម្រេចទទួលយកជាឯកសារភស្តុតាង ក្រន្តលេខ3ហ្នឹងគឺមិនទាន់ដាក់មិនទាន់ឥឡូវហ្នឹងគឺអង្គជំនះនឹងជម្រាបជូនភាគីតាមក្រោយអញ្ចឹងគឺឯកសារផុសតាំងមានន័យថាភាគីពាក់ព័ន្ធទាំងអស់ហ្នឹងគឺយកជាមូលដ្ឋានក្នុងការពិភាក្សាដេញដោលសាក់សីរូបនេះសុស្ដីលោកសាក់សីនៅក្នុងកិច្ចដំណើរការសំណាកានៃពុំមុខអង្គជំនះនេះតាមសំណើរបស់សហជក្រមស៊ើបអង្កេតអន្តរជាតិយើងនឹងប្រើប្រាស់តែរហស្សនាមរបស់លោកតែប៉ុណ្ណោះហើយលោកសាក់សីមានរហស្សនាម PTCW អញ្ចឹងហើយសូមលោកយល់ថាអង្គជំនះនឹងមិនអនុញ្ញាតឲ្យភាគីពាក់ព័ន្ធរួមទាំងអង្គជំនះខ្លួនឯងប្រើនាមត្រកូលនិងនាមខ្លួនរបស់លោកជាសាធារណៈនៅក្នុងសកម្មភាពនេះឡើយហើយមន្ត្រីតុលាការយកឯកសារនេះទៅជូនលោកសាក់សីពិនិត្យ តោះតានេះឲ្យខ្ញុំសូមឲ្យលោកពិនិត្យនិងបញ្ជាក់អត្តសញ្ញាណរបស់លោកដែលមាននៅក្នុងឯកសារ E1319/23.3.38 ដែលមានលេខ EON ជាភាសាខ្មែរ 00979421 EN ជាភាសាអង់គ្លេស 00983531 និង EON ជាភាសាបារាំង 01123513 សូមលោកសាក់សីពិនិត្យមើលកន្លែងដែលមាន highlight ពណ៌ទឹកក្រូចតើឈ្មោះលោកគឺនាមនិងកូនតានាមឬនាមតកូលរបស់លោកសញ្ជាតិថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើតមុខរបរឈ្មោះឪពុកឈ្មោះម្ដាយឈ្មោះប្រពន្ធរបស់លោកនិងចំនួនកូនរបស់លោកពិតជាត្រឹមត្រូវដែរឬទេហើយលោកសាក់សីឆ្លើយតែគ្រាន់តែឆ្លើយថាការសរសេរនេះគឺជាត្រឹមត្រូវឬក៏មិនត្រឹមត្រូវតែប៉ុណ្ណោះ សាក់សីតើលោកអាចមានព័ត៌មាននៅក្នុងឯកសារនេះគឺត្រឹមត្រូវដែរឬទេក៏សេបែបនេះ បាទលោកប្រធាន ពិតជាត្រឹមត្រូវពិតមែន ក្នុងសរសេរឯកសារនឹងពិតច្បាស់លាស់មែនលោកប្រធាន លោកសាក់សីតើលោកមានជាប់ចំណងញាតិលោហិតញាតិពុនជាមួយនឹងជនជាប់ចោតពីរូបលោកនួនជានិងលើកខឿនសំផនក្នុងភាគីទាំងឡាយដែលទទួលយកជាដើមបណ្ដឹងរដ្ឋបនីរដ្ឋបពវិនីក្នុងរឿងក្តីនេះដែរទេតាមសមត្ថភាពរបស់លោកដឹងគឺត្រឹមរឿងសុងសុន២តើលោកមានជាប់ញាតិសណ្ដានឬក៏ញាតិលោហិតញាតិពុនអីដែរទេ បាទលោកប្រធានអត់មានជាប់ពាក់ព័ន្ធអីនឹងលោហិតញាតិសណ្ដានខឿនសំផ
tê, ăn miên tê. Lúc ăn phương tầm bọt hay nới môn nông châu mơ chụp mô ông nhầm ra nơi bên ní. Bà thưa rồi hỏi. Bà ổ quân thì tôi tình dương bà bà bí sức nâng cả nơi dưới cách nông thả nạ lúc chìa xạ xây nơi chụp mô ông nhầm ra. Lúc xạ xây nông thả nạ lúc chìa xạ xây nơi nông cách nhầm ra ca xạ mạ ca nơi chụp mô ông nhầm ra ní lúc miền sức. Bạn đã xét trong cái trả lời tên nâng xử nú, rưu ca xong mọi lúc rịp rộp thả tỷ bái, đại nó mới đạp được hiệp lực luôn ấy, sức mình thua ra khay cam bạch hăng lực luôn ấy. Ông bí cả nơi dự kích, nông thân nạ chia sạ xây, lúc trở tới trả lời tốp ở rộp tầm nua tầng lái đại phía kì, rưu cho trọng này ông nhầm rẽ xua nhầm phút lúc, lực lên trái dùm luôn á, đại nó mới trả lời tốp, rưu ca thua thả tỷ bái, đại nó mới đạp được hiệp lực luôn ấy, đôi dương bạp ông bí sức, xâm rạp sạ xây, rủi hai mình mình đi. Khăn ông thân ái chứa xạ xây trở tới chơi lời ôi ca nà đẹp bất đại lục bàn đấng, bàn lưu, bàn khơi, bàn tròn chấm, rưu thu lọc mình bọc bí sọt chụp bật tia. Rưu bàn thôi ca sẵn kết đại bất tố nơi bật để hẹt, hẹt ca tiếng lái đại bẹp bọn nâng xâm nú, đại phía ký, rưu cả dạc rõm để ông dùm rác xuống, đại dùm phút lục. Lúc xạ xây trở lục thu lọc bàn bắt đo ra khay cam bước bắt đo kết thẩm phía chứa mùi nâng nạ sư bằng kết nây ca trở lại xạ chắc rõm sư bằng kết đại tế địa phía cả lòng mộc và xanh bà thuốc thuốc bằng màn đón thuốc nơi tì cả lại nà lục chăm nơi tế. Thuốc bàn bì đòn bằng nạc hiểm phích đại hồi. Thuốc nơi cả lại nà đấy lục chăm nơi tế mà thuốc nơi cả lại nà nơi. Thưa nơi thật là, nè, các bố mở khơi nhé. Bà, ở quân thầy môn nâng chô mộng cho phố mộng như vậy. Nên bây nít thầy lục xã xây bàn bình đất mơ bàn an. Nơi cứ cầm đoạn hết đây lục bàn đoạn là khai cam ca bì bì đoàn ca bì bên môn. Như môi nâng nẹ thường kết nơi kê lai xã chẳng thường kết đam mê đùm lắc ca chong chăm đại được tí. Bật mên khám bàn an, bật mên. Tạm từ mặt tập hiếp đại lục ách đăng như trong trăm bán, tại lục ách bình chạy bán đại tí, tha cầm đọt hẹt, sẽ đập cho khay căm đại lục bán an. Là mình lực cài trong trăm, nó cứ bất chật trầm trâu xong trọp thi thường vạc khní. Tại nâng cái thẩm phía đại lục bán phát đó, chỉ mùi nâng nẹ sư bằng kết cao bì bì đoàn lực môn nốt đại rửa tí. Bất mát trong an, ai cơ xa nó cứ bán bất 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 bền. Hơi khi ông bàn phích lại khá bà nà khi ông ăn thật lập ăn mò cơ lòng mò cứ bàn ăn nâng mơ tới việc tam khi này nó khi ông riêng thấu vì ngay nông tới khi ông chân nằm bàn phân năng. Bà ở quân này nông ca xuống này đó xã xây đúng đi ăn vọt tạm bạc nhát này vì thiên cao sự mùi xuống này vì thiên tây khá nông ông nhầm ra đó là vì ca chung từ xã về nhà suốt đến đâu xã thấy rụng đi môn việc gì được tê tiết đường đường cái đấy xã về nhà rùm tiền thạm vì nó mốc năng đầm năng rọt đường đi miền địa về xã rộp bị vẹt này ngày thạm năng cá nông ca suốt đến đâu xã thấy rụng đi xôm chơi good morning Mr. Witness xôm chấm rập xôm lục xã thấy without telling us the exact village. Can you tell us where your family was from in terms of the zones of the DK? Were they from the southwest zone, the northwest zone, which zone? And sir, before, let's say, in during the civil war, the Lon Nol period in Cambodia, what were you doing? Did you ever become a monk? Ta luk thlop buh chi prasang te. Bat khom buh 3 chnam prasang.
You said you were a monk for 3 years. At what time did you stop becoming a monk? On the 17th of April, 1975, when Phnom Penh fell to the Khmer forces, were you still a monk then or not? And tell us from that period, where were you at that time in April 1975? Were there many other monks in that wat? Can you tell us how many? And what happened to you and the others after April 1975? What happened to make you stop becoming a monk, stop being a monk? Can you give us a few more details about what it was, how they made you disrobe? About how many weeks or months after the 17th of April, 1975, that is when the war ended, do you think it was when you were forced to disrobe? How many weeks or months later? Thank you. Can you just estimate what month that was? 1975. Now, after you were forced to disrobe, what became of you? What did you do then?
ខ្ញុំរួចហើយគេឲ្យមកចូលជាសហករធ្វើស្រែចម្ការនៅក្នុងសហករដើម្បីស្ទូងដកធ្វើស្រែចម្ការ Can you tell us where that was? តើលោកអាចប្រាប់បានទេតើនៅសហករណាដែរបាទនៅសហករភូមិបឹងនៅក្នុងសហករភូមិបឹងភូមិរបស់ខ្ញុំដដែល How long did you stay there and where did you go next? តើលោកនៅក្នុងសហករនឹងអស់រយៈពេលប្រមាណខែប្រមាណឆ្នាំដែរហើយបន្តមកទៀតលោកទៅណាដែរបាទនៅក្នុងសហករនៅរយៈពេលអស់ប្រហែលជា2-3 ខែប៉ុណ្ណឹងទេហើយគេក៏បញ្ជូនខ្ញុំឲ្យមកធ្វើរោងចក្រនៅទីក្រុងពេញបញ្ជូនពេលបញ្ជូននោះសក់ខ្ញុំទៅនឹងដុសខ្លីៗមិនទាន់វែងផងសក់ខ្ញុំនៅខ្លីៗមិនទាន់ដុសវែងទេបញ្ជូនមកឲ្យចូលមកភ្នំពេញដើម្បីធ្វើជាកម្មកររោងចក្រតែខ្ញុំមិនដឹងរោងចក្រអីទេគេគាត់ថាប៉ុណ្ណឹងឲ្យចូលមកធ្វើកម្មកររោងចក្រWhat happened when you arrived in Phnom Penh? តើនៅពេលដែលលោកមកដល់ភ្នំពេញហ្នឹងមានអ្វីកើតឡើងចំពោះលោកដែរបាទមកដល់ភ្នំពេញហ្នឹងគេឲ្យនៅចំជ្រូកចំទានៅក្នុងកន្លែងសាលាបាក់ទូកសាលាបរិកលាហ្នឹងគេឲ្យចំមន់ចំទាចំជ្រូកហើយនឹងដាំបាយដាំអីហូបគ្នាឯងមកពីនងមកមកក្នុងច្រើនដែរប៉ុន្តែខ្ញុំអត់ចាំមិននឹងមកពីខេត្តណាខ្លះមករស់នៅជាមួយគ្នានឹងមកកាលឡុងមកនៅបរិកលានឹងស្លាប់អតូបអញ្ចឹងតែខ្ញុំមិនទាន់បានជិះធ្វើអីធំនំទេគ្រាន់តែមកនឹងគ្រាន់តែមកចំសัตว์ជ្រូកមន់ទានៅកន្លែងនឹង Before you went to Phnom Penh Did you undergo any kind of training or political education? But we ឲ្យខ្ញុំធ្វើប្រវត្តិរូបឲ្យខ្ញុំធ្វើប្រវត្តិរូបមកដល់វាឲ្យធ្វើប្រវត្តិរូបទៅដើម្បីវាចាត់តាំងឲ្យធ្វើការងារខាងដាំបាយបំរើភ្ញៀវអីចឹងនឹងនៅក្នុងបរិកលាចាំទាផងចាំជ្រូកផងហើយនឹងបងរាវបាយពួកគេមកពីរៀនសូត្រមកពីខេត្តណាណានោះខ្ញុំគេឲ្យពួកខ្ញុំដាក់ដាំបាយដាក់បំរើភ្ញៀវទទួលបាយគេបាយទឹកគេនៅក្នុងបរិកលាហ្នឹងខ្ញុំឆ្លើយខ្លីៗប៉ុណ្ណឹងដូចទៀត Thank you សូមអរគុណលោក My question is and again if you didn't just say so did youខ្ញុំចង់សួរអញ្ចឹង undergo any training before you went to Phnom Penh មានបានឆ្លងកាត់វគ្គរៀនសូត្រអ្វីទេមុនពេលដែលលោកទៅទីក្រុងភ្នំពេញគឺថាមុនពេលដែលលោកទៅធ្វើការនៅបរិយាកាសនោះបាទអត់ដែលមានទេអត់ដែលមានបើកវគ្គរៀនសូត្រទេអត់មានទេព្រោះយើងទៅមកដល់ថ្មីមានបានរៀនសូត្រទេគាត់ថាគេឲ្យចាត់តាំងឲ្យយើងដាំបាយបំរើភ្ញៀវបែបអីហ្នឹងមានពិតមែនដូច្នេះវាធំតូចអត់ដែលបានរៀនសូត្រទេ And this place that you said you were assigned to Borei Kalai នៅបរិយាកាសហ្នឹង What it was used for តើគេតើបរិយាកាសហ្នឹងជាកន្លែងអីដែរនៅពេលដែលគេចាត់តាំងឲ្យលោកទៅនោះកន្លែងបរិកលាហ្នឹងគឺកន្លែងចំនួនហ្នឹងគេមកហៅណែកម្មាភិបាលរបស់គេគេមករៀនសូត្រហ្នឹងហ្នឹងឯងមកពីខេត្តណាខ្លះហើយខ្ញុំអ្នកបំរើបាយបំរើភ្ញៀវដែរចូលចិត្តគេផងអត់ដឹងបានតែពេលបំរើបាយបំរើអីគេហ្នឹងពេលដល់បាយទៅភ្លុងបច្ចែទៅឲ្យគេចូលហូបទៅ You said it was for cadres to attend study sessions. Was there a building? Was it an open space? Can you describe where the training took place?
nơi cái lái bờ đây cái lá nó kì bảo vệ bờ đó nó ta vi chia cái tụp bật chất rồi có kì thuê nơi cái đá vi rồi có dùng mạch đá cái lái nhờ rin sâu luôn tức đó phòng hiểm qua đăng hiểm đạp rao bài cho mà là tức đó đấy bọn anh kì thật rao phiếu bọc kì màu rin sâu nông bờ đây cái lá sorry we chắc cái đó xâm tố. Could you repeat the interpreter missed the first part of your answer? Chloe long with the answer too quickly. Pray got bought a ton away that look Chloe the bone of a look Chloe Lun Ping. Okay, Mr. Witness, let me repeat the question. It's not your fault. You missed part of your answer. So the question, if I remember it correctly, was this place boring a lot. Can you describe it? Was it a building where the training took place? Was it an open space or a building? Can you describe it? Was it an open space or a building? But look, the thing on budget is we're in front of the hall. Còn là cái lấy là cái thông này, là cái thông lấy nó. Tại ông nhận mạng bật ấy chết đi, người riêng trong nó. Okay. Chẳng khiêm tạo cái mơ khơi phần năng. So the training hall, was it a room with a roof and four chẳng walls? Chẳng ta cái lấy riêng sâu nó về miền thờ bầu, về miền trang ấy bật. Đại đi tế nó mới có chùm hò viên. Bạn miền tập bồn. Miền tập bồn bật chất ở nơi cả đào viên hò than đi. Miền tập bồn miền cao ấy miền tộc tu cái riêng sốt. Now when you were given that assignment or during the time you worked there, did you undergo any political training? Chalong cut vẹ riêng sôn cho bài đại đi tế. Bạn ở đây là phòng. Còn là cái ôi dương bằng ra nhiều. Đảm bài đảm tực bằng ra nó ở đây bàn châu riêng thế. Mà đó là cái lấy nông. Chỉ cầm một con bằng ra bài cái nông. Đảm bài đảm tực ở cái hộp. Được chứ này ở đây bàn châu riêng vạ thông tôi ở đây thì. Who was your supervisor, your boss? Ta nana chia me ba luk chia pathean ba luk. Pathean nơi ong ka phiep kư chmua nai ta chop nak ro san chong phlek ta chamraun chmua ta chamraun pathean nơi khong bori kala chmua ta chamraun pang khom at phlek a dai niem hang cô gót đang ở chùa tà thì mà ra em tới chập đây với mẹ mang nơi du của mát còn luôn well how long were you at Bore Kalai ta lúc thưa ca nơi Bore Kalai ở địa bề phần màn đây khi nhóm thưa ca nơi không Bore Kalai ở địa bề bay khai cái đó khi nhóm từ từng từ một đông mà đây thả con sừng, thả con sừng, thì ở từ thôi ca nong, thì đọt được trong tơ tranh từ thả con sừng tiết, được trong chỗ này, được chỗ này trong mình đây rìa ráng cái ở từ na từ nong, rồi cái đặt phan ca từ hết trong chỗ là từ thả con sừng miền trời, thì thả con sừng từ nong trong một cái thả con sừng từ đồng bay can cái bay chua sài. This location that you were at, Bore Kalai, did it have any other code name? Tan ti tang de luk thua ka nei Bore Kalai nung ta ke mien hau chi leik code ay te, ta ho tha du chi so ru ko mơ ay te. Mien leik code kư leik code ko pram. Ke da mneam ko pram. Do you know who was in overall charge of K5 at the time you were there. Ta luk dang te na na che ne krup krong tang mul te le ko 5 no. Don khlai jam ba microphone oi phleung sanya ka hom tan na som khlai.
But khom chênh mò bi phtah mò nư ơ ryak pe 3 khae ot đâng ot đâng na na thom na na toi khom ot man đâng đae đâng ta chmrơn nư trụ tra kđap kđop nư khong pore kila Did you ever hear of anyone named Pang? Ta luk thlop lư chmuh Pang te. Bạt lư tae khom ot dal khuen muk dal chuop muk phang pon lư ke nyei tha chmuh Pang chmuh Pang lư. Nyom ban lư lư ke nyei to to khnia pon ot ban khuen muk ptol te. Duchneh ndang muk kot yang mai te Pang. Pon lư chmuh How about did you hear of someone named Phum? My colleague may pronounce it better. Luk dai lu chmuh Phum Phum te. Som khnyom mat som bacheak tha chmuh Phum. Bat dai lu dai lu hao chmuh Phum chmuh Phum dai. Pong Phum lu dai pa na ot dai khoy chmuh. Đại khơi luôn pram đi mấy tới ở đây còn You talked about raising ducks and pigs. Can you cooking rice? Can you tell us if you had other duties while you were at Bore Kalai? Mô ăn chả đám nữa. Ta lúc miên thu ếp xe anh tiết tế, cả rào bì càng nghe này. Rai pi chăm mon chăm tiên chăm chruk miên đam pư tịch tuich sọ pư đam pư phai chi ca la hai ta khnong sala bat thup nung sọ pư sọ ai miên thưa ca nghiệp panang ot miên thưa ai chran mục thưa te chăm mon chăm chruk hai nung sọ pư đam pư nung thae pư pư sko jeung How many persons, men and women, boys and girls, were in your unit? ផ្សេងៗគ្នាខ្ញុំគឺប្រើភៀវប្រើបាយទៅក្រសួងខាងគេខាងអីខ្ញុំអត់ដឹងដែរប៉ុន្តែមនុស្សច្រើនដែរប៉ុន្តែអត់វាមិនពិតប្រាកដដឹងគេធ្វើការអីខាងអីខាងអីខ្ញុំអត់ដឹងដឹងតែខ្លួនឯងនៅក្នុងហើយនៅរយៈពេល3ខែខ្ញុំអាចគេដកខ្ញុំចេញពីនឹងទៀតទៅសហគមន៍ស្ទឹង Was your unit ever given any other nickname?Referred to by any nickname. I mean, I don't know another way to say that. ឯក5ក៏ខ្ញុំមិនដឹងណាក5កអីគេអត់ដឹងអសរគេកាត់គេសេមិនដែរបើថាគេហៅក5ក5ហើយគេហៅតាមគ្នាទៅមិនដឹងគេអសរគេកាត់យ៉ាងម៉េចអីយ៉ាងម៉េចមេគេដាក់អញ្ចឹងមកយើងអត់ដឹងដូច្នេះខ្ញុំលើគេហៅក5ក5 Did you ever hear of a group called the Monkey Forces?តើលោកធ្លាប់ឮគេហៅថាក្រុមស្វាដែរទេពួកខ្ញុំមកដល់គេហៅខ្ញុំស្ិតទៅពួកក្រុមតបស្វាមកដល់ពេញក្នុងបរិយាឡាគេហៅពួកខ្ញុំថាចឹងពួកខ្ញុំមកដល់ពួកស្ិតទៅមកថ្មីវាមិនដឹងទិសតំបន់អីដល់ចេះនេះវាចាក់ដើររោនេះដើររោនោះ
lang phteah thmo phteah ay cha lang nong phe lang tau ruoch ruoch nih ruoch noh lang mae noi ke ha puok khom chao puok khom sa puok toap sva dol ti krong peing ay Now you said cadre were trained at Borikalai when you were there. How often would this training take place? Every day or every week? How many times did you see the training take place? How many times did you see the training take place? How many times did you see the training take place? ពីប្រុសប្រដាគេហៅគេគ្នាគេមកពីខាងណាខាងណាខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំនៅនោះខ្ញុំឃើញគេមករៀបបាយគេឬមានពីរដងមួយខែហើយទៅចាប់ការងារទៅគេទៅវិញអស់ទៅរៀបចំប្រព័ន្ធសម្អាតកន្លែងបាយកន្លែងទឹកអីត្រឹមត្រូវស្អាតបាតទៅដល់គេកន្លះខែទៀតគេហៅមកម្សាទៀត How long would the sessions last? ប្រហែលប្រដៅនឹងមានរយៈពេលប្រមាណដែរប្រមាណថ្ងៃប្រមាណអាទិត្យអីដែរបាទគេប្រុសប្រដៅលើបើតាមខ្ញុំបង្រោបាយបង្រោអីគេហ្នឹងប្រហែលជាមួយអាទិត្យឬមួយ3ថ្ងៃក៏មានមួយអាទិត្យក៏មានជួនណាគេវាក់គេឆាប់ទៅតែ3ថ្ងៃទេអ្នកបង្រោបាយដឹងបង្រោបាយឲ្យគេហូប Who conducted the trainings? Ta neak na che neak dak nuom veak bandoh madal ni. Baak khom ot dang mae. Bo prop padal ning mean ta chamraun tae khom ot dang. Khom kon ot neak dam bai do pil ning ke men kut ku prab da ni no tha da ni thoe ni no thoe no ot mean. Panha thoe vay muol ke ot prab jeung ot dang pam pon da jeung ka ngie jeung mok pruing khang dam flo chang ke kut da khang nang. Sir, did you see any senior leaders come to Borikalai when you were there? Bọn ọt đại tôi khơi rụp riêng biết mấy ọt đăng Khi mà ọt chú bố dương vì nạ thọt đam Đã bây bóng ra phụ nạ riêng sốt So let me just ask that question again. It's important to me. Just again, tell us the truth, what you remember. Did you see any of the senior DK leaders that you recognized at Borikalai? បាទខ្ញុំលើកទីគេថាមកពនគេមកឲ្យយើងចូលទៅកន្លែងសាលាគ្រៀនគេអត់ចូលផងដូចខ្ញុំអត់ដែលបានឃើញគេដូចមិនផងយើងអត់បានទៅជិតគេកន្លែងបុរាណបូរីគេឡានតែដឹងគេចូលរៀនក្នុងសាលាអាផ្ទះធំមួយនោះកាលនោះមានអាបន្ទប់សាលាគេធំប៉ុន្តែគេអត់ឲ្យយើងចូលទៅជិតគេយើងគិតថានៅបងរោភ្នៀវគាត់ទៅធ្វើនឹងតាមតែបាយទៅខ្ញុំឆ្លើយស្មោះចំពោះអញ្ចឹងមកអត់ដែលបានទៅជិតគេផងអត់ដឹងលោកណាលោកណាមកអត់ដឹង When you say you were cooking rice for them, who do you mean? Do you mean the people attending the meetings or the person's training? Who did you cook rice for? I was cooking rice for them. And besides cooking, did you serve it? Did you do anything
ក្រៅពីដាំបាយតើលោកមានធ្វើម្ហូបឬក៏លោកមានលើកម្ហូបអាហារបាយចំណីនឹងតើឲ្យពួកគេទេ បាទ ណាក់ លើក ម្ហូប ផ្សេង ណាក់ រោម ម្ហូប ផ្សេង គាត់ ឲ្យ យើង គាត់ ណាក់ ដាំ បាយ ស្ល ទៅ 4 5 ណាក់ 6 7 ណាក់ ហ្នឹង ណាក់ ដាំ ណាក់ លើក ម្ហូប រៀប ចំ ឲ្យ គេ ផ្សេង ទៀត តើ មាន ឋានៈ គេ ណាក់ ណា គេ រៀប ចំ លើក ម្ហូប លើក ទៅ ណាក់ ណា គេ ដាំ បាយ ដាំ ទៅ ដូច គេ បែង ចែក ឲ្យ ច្បាស់ លាស់ ឲ្យ ខ្ញុំ ដាំ បាយ ដាំ អី នោះ ខ្ញុំ គិត ថា ដាំ បាយ ប្រើ គេ ណាក់ រៀប ចំ អា នេះ បាយ ទឹក អី លើ គេ ណាក់ មក រៀប ម្សា ទៀត មាន គេ ណាក់ រៀប ចំ ឲ្យ ភ្ញៀវ Would you eat the same food that was served to the guests or different food? Tae luk houp bai hay nang mhop aha dai ke riep cham ai neak chou ruom nang rue moi ko luk mien robob mhop aha phseing pi puok ke. Baat mhop aha sol pi ke nung keu rue puok khnyom neak dam nang ke houp ruoy khnyom houp kraoy ke. Ot mien houp phseing pi nang te. គេ ហូប អី យើង ហូប នោះ ប៉ុន យើង គាត់ ហូប ក្រោយ គេ ពួក គេ ហូប ចប់ អស់ ហើយ អ្នក សិក្សា ចប់ អស់ ហើយ យើង ហូប ត្រូវ គេ ទៅ លាង ចាន លាង ឆ្នាំង ទុក ដាក់ ស្រួល ដើម្បី សម្អាត ឆ្នាំង ចាន ឲ្យ បាន ស្អាត ទុក ដាក់ ស្រួល ចាំ ត្រៀម ដាំ បាយ ស្ល ទៅ មុខ ទៀត នៅ ពេល ក្រោយ ទៀត So just to be clear, is it correct that you never saw Pol Pot at Boreikala? But, ច្បាស់ អត់ ដែល ស្គាល់ ទេ ឮ តែ ឈ្មោះ តែ អត់ ដែល ឃើញ រូប រាង ដូច មិន ទេ អត់ ដែល គេ មក ទៅ ជួប ឮ តែ ឈ្មោះ How about Khieu Samphan? ចុះ Khieu Samphan វិញ លោក ធ្លាប់ ឃើញ ទេ ដែល ឃើញ ដែរ ឮ តែ ឈ្មោះ ឮ ឈ្មោះ អ្នក ធំ ធំ ឮ តែ ឈ្មោះ ទាំង អស់ ប៉ុន អត់ ដែល ឃើញ រូប រាង ដូច មិន ទេ ពេល ទៅ ណា មក ណា គេ អត់ ដែល ឲ្យ យើង ដឹង ផង អត់ ដែល ឃើញ គេ មក ឲ្យ ឃើញ ហើយ ខ្ញុំ ឆ្លើយ ត្រង់ អញ្ចឹង មក អត់ មាន លក្ខ លៀម ទេ ខ្ញុំ ដល់ អ្នក ស្បត់ សច្ចា អត់ មាន លក្ខ លៀម ទេ អត់ ឃើញ ថា អត់ ឃើញ Thank you. That's exactly what we want you to do, is to tell us the truth. So how about Nuon Chea? Did you ever see him at Boreikala? I didn't see him at Boreikala. And is it correct that you, from what I understand, from what you've said so far, you did not taste the food? To see if it was poisoned before it was served. Is that true or not? Did you or didn't you? I didn't eat it. ត្រូវ ភ្លក់ ភ្លក់ ទឹក ភ្លក់ បាយ ទៀត គេ ឲ្យ យើង ភ្លក់ ទៀត បើ ងប់ យើង ងប់ ទៅ មុន គេ អញ្ចឹង ទេ គេ ថា បើ ស្លាប់ យើង ស្លាប់ ទៅ គេ មក ឲ្យ ស្លាប់ ភ្ញៀវ គេ អញ្ចឹង ទេ ខ្ញុំ បាន ភ្លក់ ប៉ុន ភ្លក់ គុំ ច្រើន ទេ ភ្លក់ បន្តិច តិច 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 ទៅ ទឹក បន្តិច បាយ បន្តិច ទៅ សម្ល បន្តិច ទៅ ឲ្យ បាន គេ ដួស យក ទៅ រៀប Well, who told you to do that, or is that your own decision? Ta neak na chi neak prab oi lok tvo doch neh ru ko tha lok chi neak samrat chet tvo doch neh de khluon aing
phlục bai nung cứ bẹ chim rán nung ta chim rán còn ỏi phlục thiên nơ nung còn ỏi phlục chmuh ta chim rán nạm chi ỏi phlục bai. Was it only you that tasted food, or were others instructed to taste food? Mean the lok te rư dai che neak phluk mhop aha teang nu ko mean hat dai tiet chou ruom phluk mhop aha teang nu dai bat khnyom phluk te riyak pel proman khae do khnyom tha nu hai khnyom ke dok khnyom cheing mo sakol steng khnyom nang pina ke phluk kraoy tiet te khnyom ot dang dai phluk kraoy pel kraoy khnyom cheing hai khnyom ot dang pina ke mo mo riep chom chaman aha oy ke hop hai ke phluk khnyom ot ban dang dai. And did the food ever poison you or make you ill? ចំណីអាហារទាំងនោះពេលលោកពលហើយវាវាធ្វើឲ្យលោកឈឺឬក៏ធ្វើឲ្យលោកពុលដែរឬទេបាទអត់ដែរពុលអត់ដែរឈឺផងប៉ុន្តែគាត់ថាវាការពារកៃពីណាពំពុលភ្ញៀវងាប់ភ្ញៀវគេវាយើងក៏ត្រូវស្លាប់ខ្លួនដែរអ្នកដាំស្លចឹងទេវាត្រូវឲ្យយើងភ្លក់មុនបានឲ្យគេទៅហូបក្រោយ. ណាស់ដាំស្លអញ្ចឹងទេឲ្យយើងដាក់ដាំស្លហ្នឹងភ្លក់ឲ្យហើយរៀបចំស្អាតតាំងវិបាយតាំងវិទឹកតាំងវិសម្លមានអ្វីៗទាំងអស់គឺត្រូវភ្លក់មុនហើយគ្រប់បែបយ៉ាងគ្រប់មុខដែលវាដាំបានប្រមាណហ្នឹងគឺមានគ្រប់មុខសម្លមានមុខត្រូវភ្លក់ទាំងពីរមុខបើថាពីរមុខភ្លក់ពីរមុខ. Did you ever speak to these persons that were attending the training, Do you know, and if you don't, just tell us, what positions they held? Who these people were they soldiers, civilians, what their ranks or responsibilities were? មានឋានៈអ្វីដែរជាកងទ័ពឬក៏ជាជនស៊ីវិលហើយមានឋានៈអ្វីដែរបាទខ្ញុំឆ្លើយប្រាប់ត្រង់មករៀននឹងឬគេប្រាប់ថាមករៀនគ្រប់ខេត្តនឹងមិននឹងគេថាណៈអីទេប៉ុន្តែមកគ្រប់ខេត្តនេះខេត្តនោះមករួមចូលប្រស្រ័យរួមមករៀនសូត្រនឹងគ្រប់ខេត្ត តែប៉ុណ្្នឹងគេតែឋានៈគេអ្វីមួយខ្ញុំអត់ដឹងមិនគេហៅមកគ្រប់ខេត្តគ្រប់ខេត្តណាគេហៅមកដែរមកវឹកតែអ្នកធំអ្នកតូចខ្ញុំអត់ដឹង. Did you ever hear who was teaching the trainers? តើលោកធ្លាប់ដែលគេនិយាយថាសិក្ខាកាមទាំងអស់ហ្នឹងរៀនសូត្រពីអ្នកណាដែរអ្នកណាជាអ្នកមករៀនសិក្ខាកាមទាំងនោះបាទអ្នកមករៀនសូត្រហ្នឹងខ្ញុំឮគេនិយាយតៗមកគឺមានខៀវសំផនភាសាមកចូលបង្រៀនតែខ្ញុំមិនដែរឃើញដូចខ្ញុំឆ្លើយពីដើមអត់ដែរឃើញមុខដូចម៉េចប៉ុន្តែគេថាតាខៀវសំផនមកចូលបង្រៀននៅបូរីកាឡា. ប៉ុន្តែគេរៀនរឿងមតិយោបាយគេរៀនយ៉ាងម៉េចភារកិច្ចគេរៀនយ៉ាងម៉េចខ្ញុំអត់បានដឹងដែរខ្ញុំដូចខ្ញុំរៀបរាប់ប្រាប់យើងណាស់ដាំស្លហើយទេយើងអត់ដឹងប៉ុន្តែឮគេថាពីណាមករៀនអញ្ចឹងគេប្រាប់តៗគេដឹងថាតាខៀវសំផនអញ្ចឹងប៉ុន្តែយើងអត់បានឃើញរូបរាងគាត់ដូចម៉េចទេតាហ្នឹងខ្លួនប្រាណគាត់វាម៉េចខ្ញុំអត់បានដែរឃើញទេ. Did you hear of the names of any other instructors? ចុះតើលោកធ្លាប់ដែលឮឈ្មោះអ្នកបង្រៀនដតីទៀតដែរក្រៅពីគាត់បាទខ្ញុំចូលដល់រយៈពេល3ខែហ្នឹងឃើញតែតានឹងមួយអត់ដែរបាទឃើញក្រៅពីក្នុងផងឮគេនិយាយតែតាតែខៀវសំផនហ្នឹងមករៀនកន្លែងហ្នឹងព្រោះខ្ញុំរយៈពេល3ខែហ្នឹងវាយឺតយ៉ាវដែរខ្ញុំអត់បាននៅយូរវែង ចឹងទេគេដកខ្ញុំចេញផុតខ្ញុំអត់ដឹងគាត់ដឹងឃើញដឹងប្រមាណដងដែរគេចូលពង្រៀនវាក់គ្រប់ទៅវាក់ខ្ញុំបង្រើដាំបាយហ្នឹងគឺគេប្រាប់ចឹងគេប្រាប់ថាមានតែតាខៀវសំផនមកចូលពង្រៀន
ກະລົງຫາຕາຕາ You said you served the food for those attending. How many people did you have to feed? You said you cooked the food. ម្ហូបអាហារហ្នឹងណាមានប្រមាណអ្នកដែរបាទខ្ញុំអត់រាប់ផងអត់រាប់ចំនួនទេប៉ុន្តែគាត់ឲ្យយើងដាំបាយមិនឲ្យខ្វះរៀបចំឲ្យគេពេញមកផ្ទះមូលគេនឹងបូរេកីឡាមានផ្ទះមូលមួយសម្រាប់ទទួល គេឲ្យហូបបាយនោះអាផ្ទះមូលនោះមានកញ្ចក់ជុំវិញខ្ញុំអត់បានរាប់ចំនួនដឹងប្រមាណអត់បានរាប់ទេអត់បានរាប់ដឹងចំនួនគេប្រមាណអត់ដឹងរាប់អត់ដែលបានរាប់ទេខ្ញុំឆ្លើយប្រាប់ត្រង់អញ្ចឹងហ្មងគាត់អត់ដឹងថារៀបទុកឲ្យគេហូបទៅគេហូបនៅសល់ម៉ាត់អីម៉ាត់យើងអត់ដឹងចេះតែដាក់គេហូបទៅរៀបហើយខ្ញុំដាក់តាមអ្នកភ្លក់បាយ Well, can you estimate how many people could fit? Did you also see the room where the trainings took place? តើលោកមានបានដែលបានឃើញបន្ទប់គេបង្រៀននឹងដែរទេ បាទខ្ញុំទៅដល់បន្ទប់គេបង្រៀនទេគាត់នៅមើលប្រចាំថ្ងៃពីកន្លែងដាំបាយទៅកន្លែងបង្រៀនប្រហែលជា300ម៉ែត្រនឹងបរិយាកាសកាលនៅសាលាមិនទាន់មានផ្ទះជិតវាលើទេខ្ញុំឆ្លើយប្រាប់ត្រង់ពីដើមមានផ្ទះទៅប្រមាណជួបរិយាកាសលើផ្ទះជិតហើយកាលនោះមើលពីកន្លែងបាយយើងទៅឃើញប្រហែលជា300ម៉ែត្រពីកន្លែងគេបង្រៀនបន្ទប់គេប៉ុណ្ណឹងផ្ទះគេយ៉ាងម៉េចយ៉ាងម៉ាគេអត់ឲ្យយើងចូលទេប្រាប់ទេខ្ញុំន
ហើយគឺបាយអ្នកណាធ្វើអីធ្វើនោះអញ្ចឹងទេខ្ញុំគឺខ្ញុំចំណាំបានតែប៉ុណ្ណឹងប៉ុន្តែច្រើនដែរមរិះវាមកហូបបាយមិនតិចទេព្រោះពីព្រោះវាមកទូទាំងប្រទេសគ្រប់ខេត្តចំនួននោះគ្រប់ខេត្តមកច្រើនណាស់ពលរដ្ឋមកខ្ញុំអត់បានដឹងប្រមាណខ្ញុំអត់បានរាប់បានស្ថិតិអត់ដឹង Were you able to see into the room to tell us the size? Can you compare it to the size of the room you're in now? អាចប្រៀបធៀបពីទំហំបន្ទប់ដែលគេប្រើប្រាស់សម្រាប់ការបង្រៀនហ្នឹងណាប្រៀបធៀបពីទំហំហ្នឹងប៉ុន្មានប៉ុន្មានបន្ទប់សក្តានុការនេះដែរឬក៏វាទំហំហ្នឹងប៉ុន្មានបាទខ្ញុំអត់ដែលបានចូលផងអត់ដែលបានចូលក្នុងបន្ទប់គឺរៀនសូត្រផងដល់អញ្ចឹងយើងមិនដឹងគេបន្ទប់គេទំហំប៉ុណ្ណាធំប៉ុណ្ណាអត់បានដែលបានចូលគេមកយើងចូល ការងារភារកិច្ចខុសៗគ្នាគេឲ្យយើងចូលកាលនោះគេនិយាយភារកិច្ចណាណាធ្វើអីធ្វើនោះអញ្ចឹងទេខ្ញុំអត់ដឹងបន្ទប់គឺទំហំប៉ុណ្ណាទេអត់បានដឹងដែរខ្ញុំឲ្យចូលដើរលេងសេរីអវាផ្សាយផងកាលនោះនៅទាំងណានៅទាំងនោះធ្វើអីធ្វើនោះឥឡូវដឹងយ៉ាងម៉េចគឺរឿងវត្តចោលដឹងអាកន្លែងគេរៀនសូត្រនោះខ្ញុំអត់ដឹងដែរ Did you see people arrive in vehicles? Did you see people arrive in vehicles? What kinds of vehicles did you see? ប្រញ្ញាតើឡានទាំងនោះជាឡានប្រភេទអ្វីដែរ បាទឡានកាលនោះគេហៅឡានអាកម្មាស់
Did you see any persons arrive, either the cadres being trained or the trainers, with bodyguards, with people you could recognize as bodyguards? សិក្ខាកាមដែលមករៀនសូត្រហ្នឹងហើយនឹងអ្នកដែលមកបង្រៀនហ្នឹងគេមកហ្នឹងមានទាំងកងការពារឬក៏ថាមានអង្គរៈមកជាមួយផងទេតាមខ្ញុំមើលឃើញទៅអត់មានអង្គរៈមកទេមកផ្ទាល់មកអត់មានកងការពារអីអត់មានទេប៉ុន្តែគាត់ថាភ្ញៀវប៉ុន្តែភ្ញៀវដាក់ធំដាក់តូចខ្ញុំអត់ដឹងតែអត់មានកងការពារមកទេមកចូលរៀនទាំងអស់គ្នាមកអ្នកណាមកហ្នឹង When you were there, did you receive from your supervisor or anyone else any kind of training yourself when you were at Gore Kela? បាទខ្ញុំអត់បានចូលរៀនហើយខ្ញុំក៏មិនដឹងគេរៀនមានផ្នែកគេយ៉ាងម៉េចយ៉ាងម៉ាខ្ញុំអត់ដឹងដែរហើយខ្ញុំមិនបានចូលរៀនដែរអត់ដែរគេឲ្យចូលរៀនផងព្រោះយើងវាតូចតាចយើងដូចថាកម្មកមកដាំបាយដល់គេមិនឲ្យយើងចូលរៀនទេហើយគេមកនឹងគេថ្នាក់ប៉ុណ្ណាគេចូលរៀនយើងអត់ដឹងដែរអ្វីដែលគេមកនឹងសិតគេដាក់ក្រាន់បើតែម្ដងមកគេឲ្យមករៀនសូត្រហ្នឹង Honors, I would like to show the witness at this time the document that has the number currently of E319/23.3.38.1 because it contains the witness. The witness's name, it should not be shown publicly, but I have hard copies of the Khmer version, the original, to show to the witness if I may, with your permission. Hey, sir, I see you're looking at this, so I'll give you a moment to look it over. Can you tell us if you recognize this document, and if so, what is it? ឯកសារនេះដែរឬទេបើលោកស្គាល់តែឯកសារនេះជាឯកសារអ្វីដែរបាទឯកសារឯកសារពេលខ្ញុំមកដល់ភ្នំពេញវាឲ្យខ្ញុំធ្វើប្រវត្តិរូបចំពោះវត្តរូបរបស់ពុកម្ដាយខ្ញុំទាំងអស់នឹងនៅក្នុងឯកសារហ្នឹងចាក់ស្ដែងពិតមែនព្រោះឯកសារនេះគឺវាឲ្យមកដល់ភ្នំពេញហ្នឹងវាឲ្យធ្វើប្រវត្តិរូបនិងប្រវត្តិរូបរបស់ខ្ញុំមែនខ្ញុំជឿវាឲ្យធ្វើរៀបរាប់តាំងពីយើង
cột mò đằng đây dương thưa ai class ai class với ao thưa đặt luôn từng ao đằng đằng ao thưa vọt trục nhom đằng vọt trục vọt trục vọt trục thằng khép nã na của ao thưa đây ao để trâu mò mò bộ man đã ao thưa từng ao kia đằng vọt trục thằng khép bọc nhom đằng nơi phum ai sọc ai đằng ao thưa từng ao được chân ai tết nhom chân nam bọc nhom bật bọc con mai đằng thưa mò đo lên mà đọc không bình với ai phương mà vọt rụp bằng bát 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 mà lên đọc bình xâm rạ hay mà ông biết bác xâm rạ chạp bởi bình tôi tới hôn mong đọc bình lạ thu mình chơi nhiều bình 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 tốt kể tầm ra ca xâm rạ ca hôn rệt và là ca rộng rộng đọc lại xâm rạ đập tụ rộng chạm lên mẹp xạ xây đọc xạ xây rụp ní nơi không lòng bình xâm rạ nâng ở trên quận một căn lại đào thạch cam nông tụt thân là can để vĩnh để liền mọc đào phần lạ ở xâm lạ trong sung trên cầu chùa.